ូរទស្សនិកជនប្រទេសមួយចំនួននៅអាស៊ាននៅតែមានករណីឆ្លងនិងស្លាប់ដោយសារ COVID-19 នៅឡើយដោយឡែកប្រទេសកម្ពុជាមិនមានការឆ្លងថ្មីឡើយក្នុងរយៈពេល24ម៉ោងចុងក្រោយនេះតួលេខឆ្លងថ្មី COVID-19 ក្នុងប្រទេសអាស៊ាននៃរយៈពេល24ម៉ោងចុងក្រោយនេះមានចំនួន5400ករណីដែលជាតួលេខឆ្លងបន្តថយចុះថែមទៀតចំនួន2902ករណីធៀបនឹងការឆ្លងកាលពីថ្ងៃម្សិលមិញការឆ្លងថ្ងៃនេះបានកើតលើប្រទេសចំនួនតែ4ប៉ុណ្ណោះនៅអាស៊ានរួមមានប្រទេសឥណ្ឌូនេស៊ីហ្វីលីពីនវៀតណាមនិងប្រទេសមីយ៉ាន់ម៉ាប្រទេសវៀតណាមគឺជាប្រទេសដែលមានតួលេខឆ្លងច្រើនជាងគេដែលមានការឆ្លងចំនួន2122ករណីតួលេខឆ្លងតិចជាងគេក្នុងចំណោមប្រទេសទាំង4នោះគឺប្រទេសមីយ៉ាន់ម៉ាដែលមានការឆ្លងចំនួន211ករណីប្រទេសម៉ាឡេស៊ីថៃកម្ពុជាឡាវសិង្ហបុរីនិងប្រទេសប្រ៊ុយណេគឺជាប្រទេសដែលមានសេចក្តីរាយការណ៍ជំវិញតួលេខឆ្លងនៅស្លាប់ឡើយក្នុងរយៈពេល24ម៉ោងចុងក្រោយនេះតួលេខស្លាប់ដោយសារ COVID-19 ក្នុងប្រទេសអាស៊ានរយៈពេល24ម៉ោងចុងក្រោយនេះមានចំនួន21នាក់ដែលជាពលរដ្ឋនៃប្រទេសឥណ្ឌូនេស៊ីកិត្តិសរុបរួមនៃប្រទេសទាំង10អាស៊ាននៅពេលនេះការឆ្លងសរុបមានចំនួន 35,961,913 ករណីនិងការស្លាប់សរុបមានចំនួន 367,400 នាក់បើគិតសរុបនៅលើសកលលោកនោះវិញការឆ្លងវីរុស COVID-19 សរុបមានចំនួនជាង688លានករណីនិងការស្លាប់មានជាង6លាន87ម៉ឺននាក់